សុរាជាភាសាបាលីសុរៈណាទៀតភាសាបាលីมันមានប្រែអីទេពាក្យហ្នឹងវាជាឈ្មោះរបស់មនុស្សទៅវិញដែលមានរឿងប្រវត្តិនៅក្នុងគម្ពីរខុទ្ទកនិកាយអត្ថកថាជាតកនៅក្នុងកុម្ភៈជាតកកុម្ភៈហ្នឹងប្រែថាក្អមណាជាតកដែលសម្ដែងអំពីក្អមណាគឺមានសម្ដែងនៅក្នុងកុម្ភៈជាតកមានសម្ដែងថាក្នុងអតីតកាលគឺនៅនគរពារាណសីមានព្រះរាជាមួយព្រះអង្គទ្រង់ព្រះបាទព្រហ្មទត្តរាជសោយរាជសម្បត្តិនៅក្នុងនគរពារាណសីនោះមានបុរសម្នាក់ជាព្រានព្រៃនៅក្នុងនគរពារាណសីដែរឈ្មោះសុរៈបុរសណាគាត់ធ្វើដំណើរចេញអំពីភូមិស្រុកទៅទៅកាន់ព្រៃហេមពៀនដើម្បីត្រូវការនៅវត្ថុដែលគាត់ចង់បានមានសម្ដែងតទៅថានៅក្នុងព្រៃហេមពៀននោះឯងមានដើមឈើមួយដើមនឹងរៀងធំទាំងតែមិនជាខ្ពស់អីណាស់ណាទេកម្ពស់ប្រមាណជាមួយជួរបរោះហ្នឹងហើយមានមែក3មែកធំធំ3ទៀតមែកទៅលើណាដល់តែមានមែកធំចេញទៅទឹស3ហ្នឹងទៅវាមានប្រហោងកណ្ដាលដក់ទឹកនៅកណ្ដាលកន្លែងគល់មែកហ្នឹងទៀតមានក្រហោងដូចជារូងអញ្ចឹងហើយអាចដក់ទឹកបាននៅរដូវភ្លៀងអាចដក់ទឹកបានប្រមាណជាមួយពាងធំទៅទៀតនោះព្រោះដើមឈើវាធំហើយនៅក្បែរដើមឈើធំដែលមានប្រគៀបជិតស្និតល្អដក់ទឹកនឹងឯងមានដើមស្រមោនឹងដើមស្រមោនៅក្បែរដើមនឹងឯងហើយមានដើមកន្ទួតព្រៃមួយដើមទៀតនៅជិតនឹងមិនតែប៉ុណ្ណោះទេដើមឈើធំនឹងឯងមានវល់ជ្រៃវល់ជ្រៃវាពាន់ពាត់ដើមឈើនឹងរុំជិតហើយមានផ្លែអញ្ចឹងទៅហើយនៅពេលដែលរដូវភ្លៀងមកដល់ក៏មានទឹកដក់នៅក្នុងប្រគៀបឈើទាំងឯងពេញស្មើនឹងទឹកមួយពាងនឹងផ្លែកន្ទួតព្រៃកាលដែលវាផ្លែច្រើនទៅចាស់ទុំទៅវារុះជ្រុះនៅក្នុងរូងឈើហ្នឹងទៀតណានៅក្នុងប្រគៀបឈើហ្នឹងហើយវាត្រាំទឹកហ្នឹងទៅផ្លែស្រមោក៏បានធ្លាក់ចុះនៅក្នុងរូងប្រគៀបឈើនឹងផងដែរមិនតែប៉ុណ្្នឹងទេផ្លែជ្រៃនឹងក៏វាជ្រុះចូលនៅក្នុងទឹកដក់នឹងដែរហើយមិនតែប៉ុណ្្នឹងទេទៀតនៅក្នុងព្រះហេមពៀននឹងឯងមានស្រូវសលីស្រូវសលីពពួកសត្វសេកជាដើមនឹងបានពំនៅ
ស្រូវសាលីនឹងឯងមកចែកគ្នាបរិភោគបកសម្បោអីនៅលើប្រគៀបឈើហ្នឹងណានៅលើប្រគៀបឈើហ្នឹងបកសម្បោទៅបកខ្លះទៅក៏វាបកមិនទាន់វាជ្រុះទៅក្នុងទឹកហ្នឹងតែហើយរបស់ណាដែលបកបានក៏សាត់សេជាដើមហ្នឹងបរិភោគចែកគ្នាស៊ីអស់ទៅតែក៏មានចំណែកស្រូវសាលីខ្លះបានធ្លាក់ចុះទៅក្នុងទឹកដែលត្រាំដោយស្រមោនិងបន្ទូតព្រៃនិងផ្លែជ្រៃទុំនឹងផងដែរដូច្នេះរបស់ទាំងអស់ហ្នឹងវាផ្សំគ្នាទាំងផ្សំគ្នាទៅវាកើតទៅជាទឹកស្រវឹងដែលអំណាចមានផ្លែស្រមោផ្លែបន្ទូតផ្លែជ្រៃនិងស្រូវសាលីណាត្រាំនៅក្នុងទឹកហ្នឹងហើយត្រូវកម្ដៅព្រះអាទិត្យត្រូវទឹកសន្សើមជារៀងរាល់ថ្ងៃទឹកហ្នឹងទៅជាទឹកស្រវឹងទៅនឹងអត់តាន់មានឈ្មោះថាសុរាទេទឹកហ្នឹងគាត់ថាទឹកហ្នឹងជាទឹកស្រវឹងដល់រដូវក្តៅមកដល់ក្នុងអធិកថាសម្ដែងថាបាក់សាបាក់សេទាំងឡាយតែងតែហើហើលើមេឃឯនោះទេប៉ុន្តែឈ្ងោកមើលក្រោមត្រៃលោកបានឃើញមានកន្លែងដក់ទឹកក្រឡេកមើលទៅឃើញទឹកដក់នៅក្នុងប្រគៀបឈើ3នឹងឯងណាវាដក់ទឹកអាចដើម្បីចុះទៅបរិភោគបានសត្វសេកនិងបក្សាបក្សីដតីទៀតចុះមកបរិភោគទឹកនឹងការដែលសត្វបក្សាបក្សីទាំងឡាយនាំគ្នាផឹកនៅទឹកនឹងហើយដែលគិតថាជាទឹកធម្មតាផឹករួចហើយក៏ហើទៅណាមិនរួចចឹងវាស្រវឹងស្រវឹងហើយចុះមកដេកលក់នៅនឹងគល់ឈើនឹងឯងណារួចហើយក៏ហើទៅទៀតទៅណាហើយមានសត្វឆ្កែចចកព្រៃបានឃើញសត្វសេកជាដើមនឹងឯងចុះផឹកទឹកនឹងឯងក៏បានឡើងទៅដែរទៅលិតទឹកនឹងដែរក៏បានស្រវឹងដេកលក់នឹងគល់ឈើនឹងផងដែរនឹងរឿងប្រវត្តិទឹកស្រវឹងខាងដើមបំផុតទាំងនឹងខាងដើមដែលមានប្រកបដែលព្រះដ៏មានព្រះភិបព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងគម្ពីរជាតិដកដឹងបរោះដែលគាត់ចេញអំពីទីក្រុងពីរិនស័យដើម្បីស្វាស្វែងរកនៅវត្ថុដែលគាត់ត្រូវការនឹងឯងបានក៏លេខឃើញនៅទិដ្ឋភាពដោយបានឃើញនៅសត្វបក្សាបក្សីមួយលើដោយស្កាយចចកព្រៃនឹងឯងបរិភោគទឹកនឹងហើយក៏ដូចជាសន្លប់នឹងសន្លប់ហើយក៏ហើទៅទាំងមិនសូវមានស្មារតីក៏គិតថាទឹកនេះមិនមែនជាថ្នាំពឹសទេបើជាថ្នាំពឹសម្លេះសត្វឆ្កែនិងបក្សាបក្សីស្លាប់អស់ទៅហើយប្រហែលជាទឹកនឹងល្អហើយដូច្នេះដើម្បីឲ្យដឹងរសជាតិច្បាស់យើងគួរតែភ្លក់រសជាតិនៃទឹកនៅក្នុងប្រគៀបឈើនេះបរិញ្ញហ្នឹងក៏បានក្រេបទឹកហ្នឹងទៅដើម្បីសាកល្បងមើលទាំងកាលដែលឡើងទៅផឹកលើប្រគៀបឈើនឹងឯងផឹកមួយឆ្អែតទៅទៀតក៏បានស្រវឹងទៅដេកលក់នៅក្រោមដើមនឹងទៅ
ហើយមិនតែប៉ុណ្ណោះទេបរិះនឹងក៏មានចិត្តចង់សម្លាប់សត្វដើម្បីបរិភោគលីជាមួយនឹងទឹកស្រវឹងហ្នឹងក៏បានកនៅគំនរអស់ងាប់ទាំងឡាយហើយក៏បានបបបាញ់នៅសត្វព្រៃទាំងឡាយមកបរិភោគរួចហើយក៏បរិះនោះផឹកនៅទឹកស្រវឹងនោះជាបន្តទៀតមានសេចក្តីស្រវឹងជារៀងរាល់ថ្ងៃដោយមិនដឹងត្រូវខុសមិនដឹងថាទឹកនោះជាទឹកអ្វីការតែផឹកទៅហើយធ្វើឲ្យខ្លួនងិញងងនឹងធ្វើឲ្យខ្លួនបាត់ស្មារតីក៏នៅតែចង់បរិភោគមិនលែងកើតឡើយនឹងមិនឈប់បានឡើយហាក់ដូចជាទឹកនោះឯងមានការដង្ហើយហៅរឿយរឿយថាចូលផឹកចូលបរិភោគយើងបន្តទៀតទឹកនឹងហាក់ដូចជាមានមន្តស្នេហ៍ហៅហើយហៅទៀតទៀតណាបរោះនឹងខានអត់បានបរិភោគទឹកស្រវឹងនឹងផងមួយលើរកការសម្លាប់សត្វហើយក៏ផឹកនឹងផឹកទឹកស្រវឹងនឹងទៅមានការរីករាយជាមួយនឹងទឹកស្រវឹងនឹងជារៀងរាល់ថ្ងៃនៅក្បែរដើមឈើដែលមានទឹកស្រវឹងនឹងឯងមានអាស្រមរបស់តបោះមួយអង្គនឹងតបោះហ្នឹងត្រង់ប្រណីមថាវរណៈតបោះបរោះហ្នឹងបានធ្វើដំណើរទៅកាន់កន្លែងតបោះហ្នឹងអាស្រ័យនៅចង់យកទឹកស្រវឹងហ្នឹងឯងទៅឲ្យតបោះហ្នឹងបានឆានផងក៏បានយកស្លឹកឈើក្បងនៅទឹកស្រវឹងនឹងឡើងពេញហើយក៏កាន់ដើរទៅកន្លែងអាស្រមតបោះនឹងឯងបបួលលោកតបោះដែលនៅក្នុងព្រៃហេមពៀនដែលជាតបោះមួយអង្គប្រព្រឹត្តសមណធម៌ល្អមានការនឿយណាយចាកកាមនឹងណាតែដល់ទៅអត់ស្គាល់ថានឹងគឺជាទឹកស្រវឹងអត់ដឹងក៏បរោះនឹងបបួលឲ្យបរិភោគទឹកស្រវឹងជាមួយខ្លួនតបោះនឹងឯងកាលដែលបរិភោគនៅទឹកស្រវឹងជាមួយបរោះនឹងទៅក៏ស្រវឹងទាំងអស់គ្នាទៅទៀតស្រវឹងទៅលែងគិតថាវាខ្លួននឹងឯងជាតបោះអីសីអីហើយនឹងគិតបបួលបរោះនឹងផឹកសូដាផឹកទឹកនឹងជារៀងរាល់ថ្ងៃក្រោយតមកទៀតនឹងមិនចាំបាច់បរោះនឹងបបួលក៏ដែរក៏ស្គាល់កន្លែងដែលត្រូវទៅដងនៅទឹកនឹងដើម្បីបរិភោគដែរពីប្រោះបរិភោគទៅវាហាក់ដូចជាវង្វេងវង្វាន់សបាយខ្លះអីខ្លះអញ្ចឹងទៅណាបរោះនឹងក៏លែងមានគំនិតចង់បួសនឹងសាងនៅសេចក្តីល្អអីទៀតហើយពីព្រោះត្រូវទឹកស្រវឹងចូលពោះអញ្ចឹងបានថារឿងទឹកស្រវឹងនេះខ្លាំងណាស់ទៀតណាអាចធ្វើឲ្យមនុស្សម្នាក់ដែលធ្លាប់តែធ្វើល្អនឹងធ្លាប់តែប្រព្រឹត្តទៅសមណធម៌នឹងឯងហើយទៅជាបុគ្គលអាក្រក់ក្រៃលែងនឹងផ្លេចគិតអំពីរឿងការប្រព្រឹត្តធម៌ដើម្បីបានផុតចាកទុក្ខអីយ៉ាងណានឹងក៏ផ្លេចអស់ទៅហើយនឹងមិនចាំបាច់ដល់បុគ្គលធម្មតាដែល
មិនសូវមានស្មារតីស្រាបស្រាបនោះទេសំបីតែអ្នកមានធោះហើយហ្នឹងហើយណាឲ្យតែមានទឹកស្រវឹងចូលពោះវាត្រូវតែផ្លិចផ្លាំងវាត្រូវតែបាត់បង់ស្មារតីហ្នឹងនឹងទឹកស្រវឹងហ្នឹងមានអំណាចអញ្ចឹងបានជាព្រះអង្គទ្រង់ហាមដល់ពុទ្ធបរិស័ទរបស់ព្រះអង្គហ្នឹងកុំឲ្យប្រើប្រាស់ទឹកស្រវឹងកុំឲ្យសែកនៅទឹកស្រវឹងតបហើយនឹងបរោះនឹងឯងគិតគ្នាថាយើងបរិភោគតែ2នាក់មិនសុបាយទេយើងគិតបបួលអ្នកនគរទាំងអស់ឲ្យបានផឹកទឹកស្រវឹងតាមយើងផងហ្នឹងចាប់ផ្ដើមហើយទៀតមុនដំបូងតែ2នាក់ហ្នឹងឯងតាអ្នកផឹកទឹកស្រវឹងបន្តអំពីបាសាបាសីមានតែសុរៈព្រៀមសុរៈព្រៀមប្រម៉ងព្រៀនព្រៃនឹងហើយនឹងវរណៈតបនឹងអញ្ចឹងបាននៅក្នុងលោកនេះអ្នកដែលបរិភោគទឹកស្រវឹងមុនគេតាមព្រះពុទ្ធដីកាតកថាសំដែងនឹងគឺមានសុរៈបរោះនឹងមួយហើយនឹងវរណៈតបនឹងមួយនឹងអ្នកស្គាល់ទឹកស្រវឹងមុនគេហ៎ហើយរឿងទឹកស្រវឹងហ្នឹងសម័យនោះជួនកាលគេហៅវរណីជួនកាលគេហៅសុរាទៅដោយហៅទៅតាមឈ្មោះអ្នកដែលទទួលទានមុនគេទៀតណាសម័យយើងនេះអត់ដែលហៅវរណីអីទេហៅតែសុរាហ្នឹងឯងហ្នឹងហើយតបោះហើយនឹងបរោះហ្នឹងក៏ត្រូវរូវគ្នាបានយកនៅវត្ថុសម្រាប់ផ្ទុកនៅទឹកស្រវឹងនឹងបានដងនៅទឹកស្រវឹងអំពីប្រគៀបឈើនឹងមកណាយកទៅនគរដើរកាត់ទៅក្នុងព្រៃទៅជួបបច្ចន្ទនគរមួយជានគរតូចល្មមទេទៀតដែលមានព្រះរាជាសោយរាជសម្បត្តិនៅក្នុងបច្ចន្ទនគរនោះបរោះហើយនឹងតបោះដែលជាអ្នកផឹកសុរានោះឯងបានឲ្យដំណឹងទៅដល់ព្រះរាជាថាយកទឹកមកថ្វាយព្រះអង្គសូមព្រះអង្គនឹងអនុញ្ញាតឲ្យចូលគាល់ព្រះរាជាបានលើដំណឹងនឹងហើយក៏អនុញ្ញាតឲ្យបរោះពីអ្នកនឹងឯងសែងនៅទឹកស្រវឹងនឹងឯងចូលគាល់ព្រះអង្គកាលនោះក៏បរោះពីអ្នកនឹងសែងទៅកាន់ព្រះលានលួងហើយព្រះរាជាត្រាស់សួរថាទឹកនេះជាទឹកអ្វីបរោះនឹងថាទឹកនេះទឹកពិសេសណាស់ខ្ញុំព្រះអង្គបានមកអំពីទីឆ្ងាយសូមព្រះអង្គទ្រង់សោយនៅទឹកនេះចុះព្រះរាជាទ្រង់សោយនៅទឹកនឹងទេត្រង់សោយសោយហើយក៏ស្រវឹងភិចភ្លៀងស្មារតីហាក់ដូចជាសុបាយខ្លះខ្លះនឹងតែមានចិត្តចង់សោយនៅទឹកស្រវឹងជាបន្តទៀតតែទឹកស្រវឹងវាតិចតួចមិនច្រើនបរិភោគអាចបានត្រឹមតែ2-3ថ្ងៃប៉ុណ្ណឹងក៏សួរបរិសថាអ្នកឯងបានទឹកនឹងមកអំពីណាបរិសនឹងឆ្លើយថាមកអំពីទីឆ្ងាយណាគឺចេញអំពីព្រៃហេបពៀនមកអញ្ចឹងចូលអ្នក
ទៅនាំមកឲ្យយើងទៀតមកយើងត្រូវការទឹកស្រវឹងហ្នឹងសោយជារៀងរាល់ថ្ងៃកាលនោះក៏បរិះពីរអ្នកហ្នឹងឯងចូលទៅក្នុងព្រៃហ្នឹងចូលទៅក្នុងព្រៃហ្នឹងហើយក៏បានទៅយកទឹកហ្នឹងមកបន្ថែមទៀតយករឿយរើអញ្ចឹងគិតថាយើងអត់មានពេលណាយកថ្វាយព្រះអង្គរៀងរាល់ថ្ងៃរៀងរាល់ពេលទេហត់ណាស់អញ្ចឹងយើងគិតរកគ្រឿងបំរុងដើម្បីនឹងធ្វើសុរាធ្វើទឹកនឹងដោយខ្លួនឯងតែម្ដងទៅដោយមិនចាំបាច់ទៅយកពីព្រៃមកកាលនោះក៏បរោះនោះចេះផ្សំទៀតពីអ្នកនឹងឯងផ្សំទូលប្រាប់ព្រះរាជាព្រះរាជាចាត់ចែងឲ្យពួកអាមាត្យអីផ្សំធ្វើទឹកស្រវឹងនឹងហើយកាលដែលព្រះរាជាទ្រង់សោយនៅទឹកស្រវឹងនឹងហើយពពួកសេនាមាទាំងឡាយក៏បានទទួលទាននៅទឹកស្រវឹងនោះពពួកប្រជានរាជទាំងឡាយក៏ផឹកទឹកស្រវឹងនោះទាំងអស់ទាំងនឹងនាំគ្នាស្រវឹងទាំងអស់នគរទាំងមូលនឹងនៅក្នុងអធិកថាសំដែងថាដូចជានគររហោឋាននឹងជានគរមិនមាននៅសភនភាពនឹងហាក់ដូចជានគរដែលត្រូវគេរត់ចោលព្រោះអីពីព្រោះថាអ្នកដែលផឹកទឹកសូរានឹងការដែលផឹកគ្រប់គ្នាគ្រប់ផ្ទះគ្រប់ត្រកូលទៅអត់មានគិតពីរឿងបោសសម្អាតផ្ទះតុបតែងគេហឋានទីលំនៅឬក៏តាមផ្លូវនៅក្នុងទីក្រុងជនបទនោះទេរវល់តែស្រវឹងសបាយនឹងផឹកទឹកស្រវឹងនឹងឯងណាហើយនគរនឹងទៅជានគររហោឋានទៅនឹងមិនចាំបាច់តែសម័យនោះទេសម្បីសម័យយើងសពថ្ងៃនឹងក៏ដែរបរោះស្ត្រីណាដែលបរិភោគទឹកស្រវឹងច្រើនទៅនឹងក៏រាងកាយទាំងមូលនឹងឯងក៏ហាក់ដូចជាខ្មោចនឹងហាក់ដូចជាមនុស្សឆ្កួតដោយមិនមាននៅរបៀបរៀបចំដោយការស្លៀកសំពត់ដោយការពាក់អាវអីហ្នឹងវាអត់មានរបៀបអីទេទៀតនឹងហើយបរិះពីរអ្នកហ្នឹងគាត់ចង់ផ្សព្វផ្សាយនៅទឹកស្រវឹងរបស់គាត់គាត់បានចេញដំណើរទៅកាន់ក្រុងពីរិនិស័យទូលពិតដល់ព្រះរាជានគរពីរិនិស័យហ្នឹងព្រះបាទព្រហ្មទត្តទ្រង់សោយនៅទឹកស្រវឹងនឹងហើយក៏ជាប់ជំពាក់ជាមួយនឹងរសជាតិនៃទឹកស្រវឹងនឹងឯងណាជាប់ជំពាក់ក៏ឲ្យរៀបចំដាក់នៅពីងយ៉ាងច្រើនដើម្បីតម្កល់នៅទឹកស្រវឹងនោះពពួកអ្នកនគរទាំងឡាយនាំគ្នាយកទឹកស្រវឹងជាធំក្នុងពិធីទាំងពួងណាមនុស្សទាំងឡាយក៏ទៅជាឈួតលីលាទៅជាបាត់បង់ស្មារតីណាហើយបរិះទាំងពីរអ្នកហ្នឹងគាត់សប្បាយចិត្តណាគាត់ថាយើងបានសព្វសាយគេបានយកទឹកដែលយើងបាននាំមកនឹងឯងមិនមែនតែមនុស្សធម្មតាទេអ្នកប្រើប្រាស់នឹងទឹកហ្នឹងសម្បីតែព្រះរាជាក៏ព្រះអង្គទ្រង់សោយនឹងទឹកហ្នឹងដែរដូច្នេះយើងត្រូវតែសព្វសាយនៅទឹកស្រវឹងហ្នឹងបន្តទៀតណាក៏ធ្វើដំណើរទៅកាន់នគរសាវត្ថី
ណាក្រុងសាវត្ថីសពថ្ងៃហ្នឹងទេក្រុងសាវត្ថីកាលនោះមានព្រះរាជាមួយព្រះអង្គទ្រង់សោយរាជសម្បត្តិនៅក្នុងក្រុងហ្នឹងដែរហើយបុរសពីរនាក់ហ្នឹងចូលទៅដោយមិនមានទឹកសូរ៉ាអីយកទៅតែម្ដងទេដើរទូជាអ្នកសុំទានណាព្រះរាជាក្នុងក្រុងសាវត្ថីហ្នឹងឯងមានសេចក្តីអនុគ្រោះដល់អ្នកសុំហើយបរិះពីរអ្នកហ្នឹងគាត់សុំច្រើនមុខគាត់សុំដូចជាស្រូវសាលីជាដើមហ្នឹងដើម្បីធ្វើទឹកស្រវឹងហ្នឹងព្រះរាជាលោកមិនដឹងទេមិនដឹងថាហ្នឹងគឺជាទឹកស្រវឹងក៏ប្រទានឲ្យដល់បរិះហ្នឹងទៅបរិះហ្នឹងបានរៀបចំនៅពាង500ណាបានដាក់ទឹកហើយនឹងត្រាំទៅដោយមេស្រវឹងហ្នឹងឯងផ្លែឈើដែលត្រូវត្រាំហ្នឹងណារៀបចំពាង500ដែលនៅគិតថាអ្នកនគរសាវត្ថីហ្នឹងមនុស្សច្រើនណាស់ដូច្នេះតើតែរៀបឲ្យច្រើនបានវាគ្រប់គ្នាហ្នឹងរៀប500ហើយបានរៀបចំធ្វើទឹកស្រវឹងហ្នឹងដោយកាលនោះឯងគាត់មានកំណត់ផ្សព្វផ្សាយខ្លាំងណាស់ទៀតហើយបើសិនជាអ្នកនគរនឹងផឹកបន្តទៀតនឹងបរិះនឹងគឺត្រូវតែមានការផ្សព្វផ្សាយបន្តទៅទៀតទីណាដែលមានមនុស្សមាននគរគឺបរិះនឹងគាត់ចង់តែទៅកន្លែងហ្នឹងដើម្បីឲ្យមនុស្សទាំងឡាយបានបរិភោគនៅទឹកស្រវឹងរបស់គាត់នឹងអ្នកដែលគាត់ចូលទៅកាន់ក្រុងសាវត្ថីនឹងហើយដោយមានការព្រះរាជាទាននៅស្រូវជាដើមអំពីព្រះរាជាក្រុងសាវត្ថីនឹងហើយក៏បានរៀបចំជាពាង500ដើម្បីធ្វើទឹកស្រវឹងនឹងការដែលធ្វើទឹកស្រវឹងនឹងញាតិញោមក៏ធ្វើមិនឆ្ងាយអំពីព្រះបរមរាជវាំងរបស់ព្រះអង្គដែរគឺកាលនោះឯងបរោះពីរអ្នកគាត់ធ្វើពីងច្រើនពេកទៅវាមានសត្វកណ្ដោចេះតែមករោរឿងសត្វកណ្ដោវាចេះតែមកលុកលុយកន្លែងអ្នកគាត់ត្រូវធ្វើហ្នឹងដូចថាត្រូវយកស្រូវសលៃអីមកអញ្ចឹងទៅសត្វកណ្ដោវាចេះតែមកលួចហ្នឹងមកលួចស៊ីស្រូវហ្នឹងឯងដល់អញ្ចឹងបរោះហ្នឹងគាត់យកឆ្មាសត្វឆ្មាយើងហ្នឹងចងឆ្មាហ្នឹងជាប់នឹងពីងហ្នឹងដើម្បីកុំឲ្យកណ្ដោមកកណ្ដោមកវាហ៊ានស៊ីស្រូវតែគាត់បំរុងរៀបចំធ្វើទឹកស្រវឹងហ្នឹងហើយសត្វឆ្មាដល់ទៅវាត្រូវគេចងអញ្ចឹងវាស្រេកទឹកស្រេកទឹកវាផឹកទឹកហ្នឹងផឹកទឹកស្រវឹងក្នុងពីងហ្នឹងបាត់ផឹកទៅស្រវឹងទៅវាដេកលក់ដេកលក់ទៅពួកអាមាត្យមកពិនិត្យមើលបរិះពីរអ្នកហ្នឹងឃើញថាឃើញរៀបចំពីងដល់ទៅ500ហើយឃើញសត្វឆ្មាដែលវាទៅលិតទឹកហ្នឹងសត្វទៅវាមកដួលដេកលក់ទៅគិតថាឆ្មានេះងាប់ហើយបរិះនេះពិតជាធ្វើឆ្នាំពឹសហើយធ្វើឆ្នាំពឹសដើម្បីឲ្យអ្នកនគរនឹងផឹកហើយ
បានជាសត្វឆ្មាហ្នឹងវាផឹកទៅវាងាប់ថាពិតវាអត់ងាប់ទេវាគ្រាន់តែសង្វឹងទឹកហ្នឹងបរិះហ្នឹងទូលដល់ព្រះរាជាព្រះរាជាក៏បានឲ្យរាជបរិះទាំងឡាយទៅចាប់បរិះពីរអ្នកហ្នឹងថាអ្នកឯងធ្វើទឹកថ្នាំពឹសដើម្បីរំលាយនៅនគរសាវត្ថីរបស់យើងដូច្នេះទោសរបស់បរិះពីរអ្នកនេះធ្ងន់ណាស់ត្រូវតែយកទៅកាត់កកនៅខាងត្បូងក្រុងហើយក៏ឲ្យគេយកទៅបណ្ដាលទៅកាត់កកនៅខាងត្បូងក្រុងសាវត្ថីទៅណាហើយមុននឹងទៅនឹងស្រែយំពោលថាបើពិតព្រះរាជាទឹកនឹងមិនមែនជាទឹកថ្នាំពឹសអីទេទឹកនឹងគឺជាទឹកស្រវឹងនឹងតែទោះបីយ៉ាងណាក៏គេមិនស្ដាប់ដែរយកទៅកាត់កបាត់ទៅទាំងកាលដែលបរោះនឹងស្លាប់ហើយឆ្មានឹងក៏វាដឹងខ្លួនមកវិញឆ្មាវិញនៅក្បែរពីងសូរានោះណាដឹងខ្លួនមកវិញវារត់លេងធម្មតាបានអាមាត្យនឹងទូលដល់ព្រះរាជាទៀតព្រះរាជាលោកមានបរិវិតកថាបើសិនជាទឹកនោះជាទឹកថ្នាំពឹសម្លេះឆ្មានឹងងាប់ហើយមិនមានកម្លាំងអីរត់លេងអីទៀតទេដូច្នេះទឹកនេះដឹងជាទឹកស្អីទេអញ្ចឹងដើម្បីឲ្យជឿច្បាស់មានតែយើងនឹងសាក់លបងសោយលមើណាក៏ឲ្យគេរៀបចំនៅមណ្ឌលទីកន្លែងព្រះលានលួងមួយរៀបចំយ៉ាងស្អាតទៅគង់លើបល្ល័ង្កហើយឲ្យគេយកនៅទឹកស្រវឹងនឹងឯងមកថ្វាយរៀបចំនឹងសោយនៅទឹកស្រវឹងនឹងទាំងព្រះរាជាព្រះបាទសព្វមិត្តណាព្រះបាទសព្វមិត្តនឹងរៀបចំសោយនៅទឹកស្រវឹងនឹងកាលនោះសកទេវរាជណាសកទេវរាជទាំងលោកបានពិចារណារៀងរាល់ថ្ងៃឧបោសថជាដើមនឹងដល់មនុស្សលោកថាអ្នកណាបានធ្វើបុណ្យបម្រើគុណមេត្តាមេត្តាចម្រើននៅកាយកម្មល្អវចីកម្មល្អមនោកម្មល្អតែងតែបើកទិព្វចក្ខុមើលមកឋានមនុស្សហ្នឹងទទួលថ្ងៃហ្នឹងសកទេវរាជបើកទិព្វចក្ខុមើលទៅឃើញព្រះរាជាជារៀបចំសោយនៅទឹកស្រវឹងគិតថាអ្នកនគរបច្ចន្ទនគរនោះហើយនឹងក្នុងនគរពីរិនិស័យកាលដែលផឹកទឹកស្រវឹងហើយក៏ទៅជាមនុស្សឈួតលីលាមិនដឹងត្រូវខុសលែងស្គាល់គុណមាតាបិតាឥឡូវនេះព្រះរាជាព្រះបាទសព្វមិត្តនេះរៀបចំសោយទឹកស្រវឹងទៀតហើយបើសិនជាព្រះរាជាអង្គនេះសោយទៀតពិតជាជាប់ជំពាក់នឹងទឹកស្រវឹងហ្នឹងហើយសកកលចម្ពូទ្វីបទាំងពួងនឹងមានតែមនុស្សឈួតអត់មានមនុស្សល្អអត់មានមនុស្សជាបើយើងជាសកទេវរាជនឹងមិនទៅធ្វើអន្តរាគមទេមនុស្សនឹងទៅជាអ្នកញៀនដោយទឹកសូរាគ្រប់គ្នាកាលនោះបានសកទេវរាជលោកចុះមកភ្លាមទៀតចុះមកធ្វើអន្តរាគមលោកតំណែងខ្លួនជាព្រាមណាឈរនៅលើអាកាសក្បែរព្រះលានលោកនឹងឯងកាន់ក្អមទឹកមួយប្រកាសថា
មានអ្នកណាចង់ទិញក្អមទឹកខ្ញុំទេមានអ្នកណាចង់ទិញក្អមទឹកខ្ញុំទេប្រកាសអញ្ចឹងហើយឈរលើអាកាសឯណោះហើយមានរស្មីភ្លឺឆ្វេលឆ្វាត់ដោយការសម្ដែងរិទ្ធិរបស់សកទេវរីនឹងឯងបានព្រះរាជាប្របាទសព្វមិត្តរៀបចំនឹងសោយនៅទឹកស្រវឹងនឹងក្រឡេកមើលទៅលើទៅឃើញព្រាមនឹងឯងគាត់ហោះនៅខាងលើឈរនៅខាងលើខ្ពស់ជាងខ្លួនទៅទៀតក៏បានស្រែកសួរថាមនាលព្រាមអ្នកឯងជាអ្នកណាមានរិទ្ធដូចទេវតាឈរនៅលើមេឃនិងមានពណ៌សម្បុរដូចជាព្រះច័ន្ទហើយស្រែកប្រកាសថាចូលទិញនៅក្អមរបស់ខ្ញុំចូលទិញនៅក្អមទឹករបស់ខ្ញុំតើក្អមទឹករបស់អ្នកមានប្រយោជន៍អ្វីខ្លះចូលប្រាប់ខ្ញុំផងបានសកទេវរាជលោកធ្វើជាឧបាយលោកក្អមអញ្ចឹងណាទេណានឹងលោកឆ្លើយទៅវិញថាបើពិតព្រះរាជាប្របាទសព្វមិត្តក្អមរបស់ខ្ញុំនឹងទូលថ្វាយនៅទោសនៃទឹកក្នុងក្អមនេះទូលដល់ព្រះអង្គសូមព្រះអង្គទ្រង់ព្រះសម្ដាប់ដោយតទៅបបិទ្ធព្រះរាជាមនុស្សណាដែលដើរភ្លាត់ធ្លាក់ជ្រោះធ្លាក់រណ្ដៅនឹងធ្លាក់រណ្ដៅជ្រាំនឹងដើរធ្លាក់ចំហុកដាធ្លាក់កុហាហើយនិយាយនៅពាក្យដែលមិនគួរនិយាយប្រុសការផឹកនៅសុរាណាសូមព្រះអង្គទិញនៅក្អមទឹកដែលពេញទៅដោយសុរានោះចុះហ្នឹងគឺសកទេវរាជបានរៀបរាប់អំពីទោសនៃទឹកស្រវឹងហ្នឹងណាហើយប្រកាសលោកទាំងធម្មតាមនុស្សយើងធម្មតាបើប្រកាសលោករបស់ណាមួយតែងតែប្រកាសនៅប្រយោជន៍ណាដូចជាប្រកាសថាបើអ្នកណាចង់បានរបស់ខ្ញុំរបស់នេះល្អណាស់នឹងប្រើប្រាស់ទៅល្អអីសពគ្រប់អញ្ចឹងទៅតែសកទេវរាជលោកប្រកាសលោកដែរប្រកាសថាអ្នកណាដែលតែងតែដើរខុសផ្លូវនឹងតែងតែដើរធ្លាក់ជ្រោះហើយតែងតែដើរធ្លាក់ចំហុកធ្លាក់ជ្រាំហើយនិយាយពោលពាក្យដែលមិនគួរនិយាយហ្នឹងប្រុសផឹកនៅទឹកស្រវឹងប្រុសផឹកនៅទឹកសូរាណាសូមព្រះអង្គទិញនៅក្អមទឹកដែលពេញទៅដោយសូរានោះអំពីខ្ញុំចុះហើយសកទេវរាជមិនតែប៉ុណ្្នឹងទេលោកពោលបន្តទៀតលោកពោលថាបុគ្គលណាកាលដែលផឹកនៅទឹកសូរានេះហើយតែងតែដើរអាក្រាតសម្ពុតហើយដើរទៅកាន់ច្រកផ្លូវតូចធំទៅកាន់ស្រុកហើយស្រែកច្រៀងមិនមានសេចក្តីខ្មាស់អៀនព្រោះការផឹកនៅទឹកស្រវឹងណាសូមព្រះអង្គទិញនៅក្អមទឹកដែលពេញទៅដោយទឹកស្រវឹងនោះអំពីខ្ញុំចុះអានឹងប្រកាសលោកទៀតណាប្រកាសនឹងដើម្បីធ្វើឲ្យព្រះរាជាទ្រង់ដឹងថាទឹកស្រវឹងវាមានទោសតែធ្វើរបៀបជាលោកនឹងហើយក៏ប្រកាសបន្តទៀតថាបុគ្គលណាដែលដេក
មានការដេកជ្រមុជនៅលើកំអួតខ្លួនឯងនឹងសកទេវរាជលោកដឹងទៀតលោកដឹងថាអ្នកដែលស្រវឹងស្រានឹងឯងតែតែក្អួតហើយដេកនៅនឹងលើក្អួតនឹងឯងលើកំអួតដែលខ្លួនក្អួតលើនោះណាបុគ្គលណាតែងតែក្អួតហើយដេកនៅលើកំអួតរបស់ខ្លួននឹងទាំងមិនដឹងខ្លួនហើយក៏មានការមមើមមីសពគ្រប់ប្រុសការផឹកនៅទឹកសូរាណាសូមព្រះអង្គទ្រង់ទិញនៅក្អមដែលពោពេញទៅដោយទឹកស្រវឹងអំពីខ្ញុំចុះនឹងហើយពោលបន្តទៀតពោលច្រើនយ៉ាងណាស់ថាភោគៈសម្បត្តិទាំងឡាយមានមាសប្រាក់ហើយនឹងកិត្តិយសគេឈ្មោះនឹងត្រូវវិនិច្ឆ័យប្រុសទឹកស្រវឹងណាសូមព្រះអង្គតែនៅទឹកស្រវឹងនោះអំពីខ្ញុំនឹងសកទេវរាជបានប្រកាសលុបនៅក្អមទឹកស្រវឹងនឹងទៅហើយសកទេវរាជបានពោលច្រើនណា24នៃទាំងអស់នៅក្នុងសោតន្ត3ដកនឹងមានសម្ដែងពិសដារទៀត24នៃក៏នៅសម្ដែងគៀបធៀបនឹងនៃម្យ៉ាងនោះថាបុគ្គលណាដែលដើរចច្រប់ដូចជាសត្វគោដែលដើរស៊ីបាយនឹងហើយស្រែកច្រៀងស្រែកច្រៀងដេកមិនស្គាល់កាយវិលានឹងប្រុសការផឹកនៅទឹកស្រវឹងណាសូមព្រះអង្គទិញនៅទឹកស្រវឹងនោះអំពីខ្ញុំណាបរោះបុគ្គលណាដែលផឹកទឹកស្រវឹងហើយដេកដូចជាសត្វគោដេកទុនកដេកទុនកដូចជាសត្វគោដេកប្រុសការផឹកនៅទឹកស្រវឹងណាសូមព្រះអង្គទ្រង់ទិញនៅទឹកស្រវឹងនោះអំពីខ្ញុំនឹងគឺព្រះរាជាប្រកាសនៅទោសនៃទឹកស្រវឹងនឹងច្រើនណាស់ហើយចង់លុបនៅទឹកស្រវឹងនឹងដល់ព្រះរាជាពីព្រោះឃើញព្រះរាជារៀបចំសោយទឹកស្រវឹងដូច្នេះចង់លុបទឹកស្រវឹងនឹងថែមទៀតដល់ព្រះរាជាទៀតដោយមានអំណងថាដើម្បីឲ្យព្រះរាជាអង្គនោះមានស្មារតីសារឡើងវិញណាហើយប្រកាសច្រើនទៀតថាបរិះណាដែលកាលពីមុនមិនដែលចេះពោលពាក្យកុហកសំបីគេជួលដោយតម្លៃប្រមាណក៏ដោយក៏មិនចេះនិយាយកុហកតែក្នុងកាលក្រោយមកទៀតណាក៏ពោលពាក្យកុហកប្រុសការផឹកទឹកស្រវឹងណាសូមព្រះអង្គទិញនៅទឹកស្រវឹងនោះអំពីខ្ញុំនឹងស្ត្រីទាំងឡាយមានការជេរប្រតិចដល់ស្វាមីខ្លួនឯងដល់កូនខ្លួនឯងដល់ម្ដាយក្មេកឪពុកក្មេកម្ដាយបង្កើតឪពុកបង្កើតរបស់ខ្លួនហើយការផឹកទឹកស្រវឹងណាសូមព្រះអង្គទិញនៅទឹកស្រវឹងអំពីក្អមរបស់ខ្ញុំចុះបរោះណាកាលដើមឡើយមិនដែលខឹងភរិយាមិនដែលជេរប្រតិចភរិយាតែដល់ការផឹកនៅទឹកស្រវឹងហើយក៏ដល់នៅការប្រទូសរាយភរិយារបស់ខ្លួនបុត្ររបស់ខ្លួនមាតាបិតាក្មេកមាតាបិតាបង្កើតរបស់ខ្លួនប្រុសការផឹកនៅទឹកស្រវឹងណាសូមព្រះអង្គទ្រង់ទិញនៅក្អមទឹកដែលពោពេញទៅដោយទឹកស្រវឹងអំពីខ្ញុំចុះនឹងគឺសកទេវរាជលោកជាព្រាហ្មណ៍បាននិមិត្ត
នឹងដៃកាន់ក្អមហ្នឹងកាន់ក្អមដែលពោពេញទៅដោយទឹកស្រវឹងហ្នឹងឯងប្រកាសលោកចំពោះព្រះរាជាច្រើនយ៉ាងណាប្រកាសលោកហ្នឹងបានប្រកាសសពគ្រប់ទៅទៀតនឹងប្រកាសសពគ្រប់ទៅបានព្រះរាជាភ្ញាក់ស្មារតីឡើងថាអូទឹកនេះជាទឹកស្រវឹងទេតាបានឆ្លើយទៅព្រាហ្មណ៍នឹងថាបើពិតព្រាហ្មណ៍លោកមិនមែនជាមាតារបស់ខ្ញុំមិនមែនជាបិតារបស់ខ្ញុំទេជាអ្នកដតីសុទ្ធតែលោកមានសេចក្តីអនុគ្រោះដល់ខ្ញុំលោកអនុគ្រោះដល់ខ្ញុំកុំឲ្យខ្ញុំធ្លាក់ចុះទៅក្នុងអន្លង់នៃអបាយមុខដូច្នេះលោកមានគុណចំពោះខ្ញុំណាស់ខ្ញុំនឹងបូជាលោកដោយស្រុកសួយប្រមាណជា5ស្រុកហើយនឹងខ្ញុំនឹងប្រទៀននៅស្ត្រីដែលមានរូបស្អាត100អ្នកដល់លោកហើយនឹងប្រទៀននៅគោប្រមាណជា700និងសេះ700ហើយនឹងរាជរថ10ហើយនឹងសេះអាជីណីដល់ល្អល្អឲ្យដល់លោកសូមលោកទទួលនៅការបូជាអំពីខ្ញុំកាលនោះបានសកទេវរាជតបទៅវិញថាសេះគោនឹងស្ត្រី700នាក់និងស្រុកសួយ5ចូលជារបស់ព្រះអង្គវិញចុះយើងជាសកទេវរាជមិនមានបំណងនឹងមកយកនៅរបស់អំពីព្រះអង្គទេតែសូមព្រះអង្គទ្រង់សោយនៅមัทុបាយះដែលលីទៅដោយទឹកខ្មុំចុះហើយត្រង់សោយនៅអាហារដែលមានរសជាតិធម្មតាកុំឲ្យព្រះអង្គត្រង់សោយនៅទឹកស្រវឹងនេះបានឲ្យអាវ៉ាដល់ព្រះរាជានឹងតាំងនៅក្នុងបញ្ចសិលសពគ្រប់ហើយក៏សកទេវរាជលោកត្រឡប់ទៅវិញទៅហើយអ្នកនៅក្នុងនគរទាំងអស់ព្រះរាជាប្របាទសពមិត្តនឹងឯងបានប្រាប់ដល់ប្រពន្ធនគរមិនឲ្យផឹកនៅទឹកស្រវឹងនោះទេពៀងទាំង500ដែលបាននឹងកល់ទឹកស្រវឹងដែលបរោះទាំងពីរនាក់គឺសុរៈបរោះហើយនឹងវរណៈតបោះនឹងបានធ្វើទុកនោះក៏បានឲ្យគេវាយខ្ទេចខ្ទីអស់ទៅនឹងសម្ដែងអំពីប្រជាដកនឹងរឿងទឹកសុរានេះបើសិនជាកាលនោះឯងព្រះរាជាព្រះបាទសពប្រមិត្តនឹងក៏ត្រង់សោយនៅទឹកស្រវឹងនឹងដែរម្លេះចម្ពូទ្វីបទាំងមូលហ្នឹងទៀតត្រូវវិនិច្ឆ័យដោយសារទឹកស្រវឹងពុំខានឡើយនឹងនេះមិនចាំបាច់ដល់ទៅចម្ពូទ្វីបមួយទេសំបីតែនៅក្នុងក្រុមគ្រួសារសង្គមមនុស្សហ្នឹងដែរមនុស្សម្នាក់នៅក្នុងគ្រួសារហ្នឹងពេញចិត្តត្រូវការតែទឹកស្រវឹងហ្នឹងណាក៏ធ្វើឲ្យក្រុមគ្រួសារនឹងឯងຕົកលំបាកពីព្រោះការដែលផឹកទឹកស្រវឹងហើយតែងតែសម្រាប់នៅកិច្ចខុសតំណងដូចជាសកទេវរាជបានពោលសពគ្រប់ទៀតហើយអ្នកដែលផឹកទឹកស្រវឹងហើយតែងតែរកនឹកអ្វីមិនឃើញបើគេពឹងពាក់ថាមានការប្រញាប់ណាស់ចូលអ្នកទៅកាន់ប្រកោលតីទៀតកាលដែលមានគេសួរថាអ្នកមកដោយប្រយោជន៍អ្វីក៏រកនឹកឆ្លើយមិនឃើញប្រុសការផឹកទឹកស្រវឹងនឹងជាអ្នកមានពណ៌សម្បល់អាក្រក់មានចិត្តអាក្រក់គ្រប់ពេលវេលាព្រោះការផឹកទឹកស្រវឹងនោះនឹងសកទេវរាជលោកបានរៀបរាប់អំពីទោសនៃការផឹកទឹកស្រវឹងច្រើនណាស់ការធ្លាក់ចុះទៅកាន់អបាយភូមិនិងមាននរកប្រេតអសុរកាយ
ពេរិឆានក៏ព្រោះតែការផឹកទឹកស្រវឹងនោះដែរដូច្នេះទឹកស្រវឹងមានទោសច្រើនណាស់តែបើសិនជាការវាចាក់នៅទឹកស្រវឹងនោះវិញគឺជាគុណគឺជាមង្គលដោយមិនចាំបាច់រកមង្គលអំពីទីដតីទេគ្រាន់តែសមាទានវាចាឈប់ផឹកទឹកស្រវឹងតែប៉ុណ្ណឹងក៏ទៅជាមនុស្សល្អជាមនុស្សមានមង្គលក្នុងខ្លួនទៅខ្ញុំកណ្ដាខ្ញុំបាទនឹងសម្ដែងនៅប្រជាតដកនឹងឈ្មោះកុម្ភៈជាតដកក្នុងការចប់ប្រជាតដកនឹងឯងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រជុំនៅប្រជាតដកនឹងគឺព្រះរាជាព្រះបាទសព្វមិត្តនឹងឯងបានជាព្រះអានន្តសកទេវរាជគឺព្រះសម្មាសម្ពុទ្ធនឹងឯងហើយក៏ចប់ប្រជាតដកនឹងទៅទៀតនឹងគឺខ្ញុំកណ្ដាខ្ញុំបាទនឹងបានដកចេញអំពីកម្ពីព្រះជាតិដកខតកានិកាយជាតិដកនឹងនៅក្នុងតੰសនិបាទទៀតឡើយមកអាចដើម្បីឲ្យញាតិញោមជាពុទ្ធបរិស័ទកណារគុណម្ចាស់នឹងឯងយល់អំពីរឿងទឹកស្រវឹងនឹងវាមានទុះរបៀបណានឹងវាមានទុះយ៉ាងណាខ្លះហើយគួរតែវាចាឲ្យឆ្ងាយនឹងហើយយើងក៏ត្រូវតែមានការជួយប្រាប់ដល់កូនចៅញាតិមិត្តរបស់យើងផងដែរបើសិនជាអាចប្រាប់ទៅបានថាបើមានការផឹកទឹកស្រវឹងទៅហើយនឹងវាទទួលនៅទីរណកម្មច្រើនយ៉ាងណាស់ទាំងអំពីបច្ចុប្បន្នរហូតដល់បរលោកនេះនឹងមានការប្រាប់ដើម្បីកុំឲ្យបរិភពទឹកស្រវឹងនឹងកុំឲ្យធ្វើដូចជាវរណៈហើយនឹងសរៈសរៈបរោះហើយនឹងវរណៈរបស់នឹងគាត់ដើរផ្សព្វផ្សាយចឹងនឹងធ្វើឲ្យមនុស្សវង្វេងដោយសារគាត់ច្រើនរាប់ពាន់រាប់ម៉ឺនអ្នកនឹងវង្វេងដោយសារតែបរោះពីរអ្នកនឹងឯងរហូតមកដល់សម័យនេះគឺបន្តអំពីនឹងមកហើយគេចេះច្នៃបន្តទៀតទៅជាទឹកស្រវឹងដែលផ្សំទៅដោយរសជាតិផ្សេងផ្សេងទោះបីជាទឹកស្រវឹងនឹងឯងមិនផ្សំចេញអំពីផ្លែត្រមោផ្លែកន្ទួតព្រៃស្រូវសលីផ្លែជ្រៃឬក៏ម្សៅដែលកើតអំពីអង្ករយ៉ាងណាក៏ដោយចុះគេផ្សំអំពីអីក៏ដោយការដែលទទួលទានទៅហើយនាំឲ្យបុគ្គលនោះវិនិច្ឆ័យគ្រប់ពេលវេលាទៀតទោះបីជាផ្សំពីអីក៏ដោយមានជាតិសូរ៉ាច្រើនក៏ដោយមានជាតិសូរ៉ាតិចក៏ដោយទៀតនឹងក៏គួរមិនបរិភោគនៅទឹកស្រវឹងនឹងទេពីព្រោះនាំឲ្យមនុស្សនឹងឯងខូចស្មារតីបាត់បង់ស្មារតីទៀត